ខ្ញុំជូនបងប្អូនជូនរួមជាតិជាទីគោរពស្រឡាញ់ពិសេសចំពោះមាតាបិតាអាណាព្យាបាលនិស្សិតដែលកំពុងរស់នៅអ៊ីស្រាអែលដែលកំពុងសិក្សានៅអ៊ីស្រាអែលដែលមានជាង400នាក់មុននេះបន្តិចសម្តេចហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចេញសារបន្ទាន់ជំរាបជូនជូនរួមជាតិនិងប្រាប់អំពីវិធានការដែលត្រូវបានប្រកាន់យកតាមរយៈនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសរដ្ឋមន្ត្រីកសិកម្មនិងអាជ្ញាធរពាក់ព័ន្ធខ្ញុំសូមយកឱកាសនេះអំពាវនាវសម្រាប់និស្សិតដែលកំពុងរស់នៅអ៊ីស្រាអែលខិតខំធ្វើយ៉ាងម៉េចការពារសុវត្ថិភាពផ្ទាល់ខ្លួនហើយស្ដាប់នៅការណែនាំរបស់អាជ្ញាធរអ៊ីស្រាអែលការប្រយុទ្ធលើកនេះគឺជាការប្រយុទ្ធទ្រង់ទ្រាយធំដែលមិនធ្លាប់មានពីមុនមកដែលក្រុមហាម៉ាស់បានវាយលុកទៅលើកម្លាំងអ៊ីស្រាអែលដែលតម្រូវឲ្យកម្លាំងអ៊ីស្រាអែលត្រូវធ្វើការវាយបកតាមបីការពារប្រជាជននៅក្នុងតំបន់នោះរាប់តាំងនិស្សិតរបស់យើងផងដែរដូច្នេះខ្ញុំសូមស្នើឲ្យនិស្សិតរបស់យើងទាំងអស់រក្សាឲ្យបាននៅសុវត្ថិភាពផ្ទាល់ខ្លួនហើយស្ដាប់នៅបទបញ្ជារបស់អាជ្ញាធរអ៊ីស្រាអែលសម្រាប់មាតាបិតាអាណាព្យាបាលនៅក្នុងប្រទេសសូមស្ងប់ស្ងៀមចិត្តរាជរដ្ឋាភិបាលប្រកាសណាស់និងយកចិត្តទុកដាក់ដោះស្រាយបញ្ហានេះបើទោះបីពេលនេះខ្ញុំមិនមែនជានាយករដ្ឋមន្ត្រីក៏ដោយក៏ប៉ុន្តែក្នុងឋានៈជាប្រធានគណៈបកកាន់អំណាចខ្ញុំត្រូវតែមានភារកិច្ចដើម្បីនឹងចូលរួមជាមួយរាជរដ្ឋាភិបាលដើម្បីដោះស្រាយកង្វល់ទាំងឡាយរបស់និស្សិតដែលកំពុងស្នាក់នៅអ៊ីស្រាអែលផងនិងដោះស្រាយនៅការព្រួយបារម្ភរបស់មាតាបិតាអាណាព្យាបាលដែលកំពុងនៅក្នុងប្រទេសផងសូមជួនរួមជាតិមេត្តារក្សានូវភាពស្ងប់ស្ងាត់ហើយក៏សូមជឿជាក់ទៅលើសមត្ថភាពដោះស្រាយបញ្ហារបស់អាជ្ញាធរអ៊ីស្រាអែលដើម្បីក្នុងការប្រឆាំងជាមួយនឹងកម្លាំងភេរវកម្មរបស់ពួកហាម៉ាស់នៃក្រុមប៉ាឡេស្ទីនយើងនឹងខិតខំធ្វើដើម្បីការពារអាយុជីវិតប្រជាជនរបស់យើងនោះគឺនិស្សិតដែលកំពុងសិក្សាជាង400នាក់នៅអ៊ីស្រាអែលខ្ញុំសូមអព្ភវនាសាជាថ្មីម្ដងទៀតហើយបងប្អូនអាណាព្យាបាលមាតាបិតាអាណាព្យាបាលនិស្សិតទាំងអស់ស្ងប់ស្ងៀមចិត្តហើយសុំហើយណែនាំអាចតាក់ទងបានទៅជាមួយកូនចៅនៅឯអ៊ីស្រាអែលគឺហើយខិតខំរក្សានការតាំងចិត្តមើងម៉ាត់ហើយគ្មានការភិតភ័យដែលបង្កទៅជាបញ្ហាមួយផ្សេងទៀតខ្ញុំសូមអរគុណជាមួយនឹងការយកចិត្តទុកដាក់ស្ដាប់ចំពោះសារនេះហើយយប់នេះខ្ញុំនឹងបន្តតាមដាននៅរឿងនេះជាមួយនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសរដ្ឋមន្ត្រីកសកម្មនិងអាជ្ញាធរពាក់ព័ន្ធផ្សេងទៀតសូមអរគុណសូមអរគុណ